ញមុងកំងសប៉ែលតុយទិញមុងទេពូនទាហឹមលោកអីដែរពូនទាមាននេះវាណាអូនេះវាអស់ហើយដាច់ stop ពី3ថ្ងៃនឹងដាច់ខ្លាំងណាស់មិនដឹងគេយកធ្វើអីទេប៉ាក់យូរសាមអញគេងឯណាមកសៅមីណាលៀបមីណាសរមីនឹងទោះបីចាយលៀប10ខ្លងក៏មិនសរដែរឈឹមណាកុំនិយាយច្រើនយកលុយទៅទិញនេះវាប៉ាមក10ទិញនេះវាយកទេប៉ាយកមកហិតអឺនេះវាក៏យកលុយឃ្លៀតដែរប៉ាមិនបែកទិញយកហិតវិញប្រហែលថ្ងៃនេះគេល្បីយកមកហិតហ្នឹងអឺប្លែកប្លែកមែនទៅទិញនេះវាយកហិតអីណាបាទទៅទៅប្លែកប្លែកមែនយល់ហើយបើកភ្នែកមកបាននឹងថាភ្លឺតែពេលបិទភ្នែកអង្កត់ឆឹងហឹកមិញទៅសាដើររកទិញនាវាគេថាអស់លីងនាវាហ្នឹងដាច់មែនអ្ហ៎ដល់ពេលឡើងលើផ្ទះរៀងរករើរករើឃើញខ្សែក្បាត់មួយមិនដឹងប្រើហ្មិចអត់ចេះប្រើអេខ្សែលូលូរឿងអីហ្នឹងបោះផ្ទះនេះសត្វដីសត្វសម្ហាមហើយណាផ្ទះមិនដឹងច្រាណាធ្វើចដើមមុនលុយសំទុកតែនាវាមកកេះហ្មងស្អីគេអានាវានឹងតាមអត់តាន់តាមអត់តាន់មកពីដែរមើលទូរស័ព្ទមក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 ចុះមកឲ្យលឿនណាកុំឲ្យវាយតាន់លូលូរឿងបោះផ្ទះមកឃើញតែចរាអត់មានឃើញផ្ទះផងប្រាប់ហើយថាទុកលុយតែនាវាបងនាងលូអីគេនោះតំណងមកសាយក្បាត់អូមុងអើយមុងកំងសប៉ែលតុយមុងថោកថោកពូលូអីពូអ្វីក៏មានចង់ទិញអីខ្ញុំរកនាវាអូនាវាប៉ុន្មានថ្ងៃនឹងដាច់ stock ហើយមិនដឹងគេទិញយកធ្វើអីទេចង់នេះអីចានោះសល់តែនំអូយ៉ាយ៉ាអូនំនេះនំអូយ៉ាយ៉ាមាន4រសជាតិរសជាតិខ្លះពូនេះរសជាតិសូកូឡារសជាតិទុរេនរសជាតិស្លឹកតយនិងរសជាតិដូងមែនហើយតាន់ឌីនំអូយ៉ាមត្រឹមតែឆ្ងាញ់ទេថាមានរង្វាន់ឆ្នាំកោះក្នុងសម្បកកញ្ចប់ទៀតរង្វាន់មានចាប់ពី50,000រៀល100,000រៀល200,000រៀល500,000រៀលនិងរង្វាន់ទូរស័ព្ទដៃអពរជាច្រើនរង្វាន់ទៀតនំអូយ៉ាញ៉ាំមួយកញ្ចប់ឆ្អែតពេញមួយព្រឹកនំអូយ៉ាយ៉ាអាចយកទៅប្រើបានគ្រប់កម្មវិធីតាមតម្រូវការរបស់លោកអ្នកបើសិនជាបងប្អូនអាចជាកោះទាំងតូចទាំងធំមិនទាន់ជានំអូយ៉ាយកទៅបោះដុំលក់រៀលស្ទាក់តាំងតាមលេខទូរស័ព្ទនេះហើយទិញប៉ុន្មានកញ្ចប់យីអាពីអ្នកនេះដឹងខ្លាំងជាងខ្ញុំអ្នកលក់ទៅទៀតមិនអាចខ្ញុំដឹងយ៉ាងម៉េចបើខ្ញុំញ៉ាំរាល់ថ្ងៃហ្នឹងហើយយកប៉ុន្មានកញ្ចប់អត់យកតែខ្ញុំបោះដុំលក់រៀលតាអឺងាប់ទៅអត់ទិញហើយយកបោះអញទៀតអាយូនេះមក